ភាពយន្តខ្មែរនាទសវត្សរ៍ទី60មានភាពល្បីរន្ទឺខ្លាំងដល់ឆាកអន្តរជាតិការចាប់ផ្ដើមផលិតភាពយន្តដំបូងនៅក្នុងប្រទេសកម្ពុជាត្រូវបានគេរកឃើញនៅក្នុងឆ្នាំ1955ដែលពេលនោះផលិតកររឿមសុផុនបានចាប់ផ្ដើមសាកល្បងថតរឿងដំបូងរបស់លោកដែលមានចំណងជើងថាឈាមខ្មែរនេះបើតាមការស្រាវជ្រាវរបស់ក្រុមព្រះសូរិយាបានអំពីភាពយន្តគេប្រកាសជានឹកឃើញទៅដល់ទសវត្សរ៍ទី60ដែលពេលនោះប្រទេសកម្ពុជាមានភាពរីកចម្រើនខ្លាំងនៅក្នុងវិស័យភាពយន្តយ៉ាងណាមិញភាពរីកចម្រើនក៏ដូចជាភាពអស្ចារ្យនេះត្រូវបានបំផ្លិចបំផ្លាញនៅក្នុងសម័យពលពតរហូតមកដល់ពេលនេះវិស័យភាពយន្តនៅក្នុងប្រទេសកម្ពុជាកំពុងតែចាប់ផ្ដើមមានការរីកចម្រើនបន្តិចម្ដងបន្តិចម្ដងចង់ដឹងថានៅក្នុងវិស័យនីមួយនីមួយក៏ដូចជាស្ថាប័នពាក់ព័ន្ធបានចូលរួមចំណែកនៅក្នុងបាទវិស័យភាពយន្តយ៉ាងណានោះសូមស្វាគមន៍មកកាន់កម្មវិធីជំហានថ្មីឬ The Step Show របស់ខ្ញុំអេអេអ្នកនាងអ្នកនាងប្រហែលជាស្រឡាញ់កង់ណាស់ហើយបានជាមិនហ៊ានជិះលោកយកច្រឡំហើយការពិតខ្ញុំបាយកង់ទេចាអូអញ្ចឹងទេហ៎បន្ទាប់ពីរបបប្រល័យពូជសាសន៍បណ្ដូររលំភាពយន្តខ្មែរបានចាប់ផ្ដើមរស់ឡើងវិញនៅក្នុងអំឡុងឆ្នាំ1989ហើយចំនួនភាពយន្តដែលបានផលិតមានសន្ទុះឡើងខ្លាំងនៅក្នុងឆ្នាំ1990និងឆ្នាំ1991នេះបើតាមរបាយការណ៍របស់នាយកដ្ឋានសិល្បៈភាពយន្តនិងផ្សព្វផ្សាយវប្បធម៌ហើយខ្ញុំជួបនាងនៅកន្លែងណាដែរនៅឯបឹងកក់ភាពតេតិញនៃសិល្បៈទី7នេះមិនបានរីកចម្រើនឡើងវិញដោយជាការរំពឹងទុកនោះទេដោយចាប់ពីអំឡុងឆ្នាំ1994ដល់ឆ្នាំ2002ភាពយន្តខ្មែរត្រូវបានធ្លាក់ចុះខ្លាំងដោយឆ្នាំខ្លះមិនមានទាំងការផលិតផងរបាយការណ៍ក៏បានបង្ហាញផងដែរថាចាប់តាំងពីឆ្នាំ2004ចំនួនភាពយន្តខ្មែរដែលផលិតនៅមានភាពឡើងចុះនៅឡើយហើយក៏បានបង្ហាញពីភាពមិនស្ថិតស្ថេរប៉ុន្តែរហូតមកដល់ឆ្នាំ2012ជាពេលដែលរោងភាពយន្តទំនើបបានចាប់ផ្ដើមមាននៅក្នុងប្រទេសកម្ពុជាវិស័យភាពយន្តក៏បានចាប់ផ្ដើមផលិតនៅក្នុងចន្លោះពី20រឿងទៅ40រឿងនៅក្នុងមួយឆ្នាំបើយើងពិនិត្យមើលតាំងពីឆ្នាំ89រហូតមកដល់ឆ្នាំ2019នេះចំនួននៃការស្ថិតិនៃការផលិតគឺមានការឡើងចុះខុសគ្នាឆ្ងាយយើងឃើញថាក្នុងទសវត្សរ៍ឆ្នាំ89នៅពេលដែលយើងកង្វះខាតនៅចំណីអារម្មណ៍ផ្នែកភាពយន្តនេះច្រើនហើយទន្ទឹមនឹងការវិវត្តរបស់បច្ចេកវិទ្យាមិនទាន់មានការវិវត្តជឿនលឿនអញ្ចឹងយើងឃើញថាក្នុងមួយឆ្នាំតម្រូវការភាពយន្តនៅក្នុងស្រុករហូតដល់100រឿងយើងផលិតបានបាទក៏ប៉ុន្តែនៅពេលដែលមានការវិវត្តសង្គមនិងការហូរចូលនៅបច្ចេកវិទ្យាពីក្រៅប្រទេសយើងឃើញថានៅដល់ឆ្នាំ99គឺលែងមានកនសោះគ្មានការផលិតសោះបាទរហូតមកដល់ឆ្នាំ2014 15យើងឃើញថាមានរបបថ្មីមួយកើតឡើងនៅក្នុងប្រទេសយើងដែលថាយើងឃើញមានរោងភាពយន្តទំនើបបានចាប់ដើមកើតឡើងរោងភាពយន្តពិតណាស់គឺជាទីផ្សារភាពយន្តសម្រាប់ផលិតករអញ្ចឹងនៅពេលដែលមានរោងភាពយន្តកើតឡើងយើងឃើញថារយៈពេលប្រមាណ6 7ឆ្នាំចុងក្រោយនេះចំនួននៃការផលិតគឺមានស្ថេរភាពមួយនៅក្នុងចន្លោះប្រហែលពី30ទៅ40រឿងក្នុងមួយឆ្នាំដើម្បីយកទៅចាក់បញ្ចាំងតាមរោងភាពយន្តអូបាទអញ្ចឹងឃើញថា30ភាពយន្តនៅក្នុងមួយឆ្នាំមួយឆ្នាំសម្រាប់ចាក់នៅក្នុងរោងភាពយន្តហ្នឹងតើវាជាចំនួនមួយដែលគិតថាគ្រប់គ្រាន់ដែរទេក៏គិតថាកម្ពុជារបស់យើងត្រូវការបន្ថែមនៅខ្សែភាពយន្តជាតិបន្ថែមទៀតឬក៏យ៉ាងណាដែរសម្រាប់យើងខ្ញុំជាអ្នកគ្រប់គ្រងនៅទីនេះយើងគិតថាចំនួននេះគឺជាចំនួនមួយល្មមសមរម្យក្នុងបរិបទនៃទីផ្សាររបស់យើងមានចំនួនប៉ុណ្ណឹងយើងឃើញថាបច្ចុប្បន្នរោងភាពយន្តបិទតែកើតមានជាបណ្ដាប៉ុន្តែវាប្រមូលផ្ដុំតែនៅក្នុងតំបន់ទីក្រុងនិងខេត្តធំៗដ
ដែលឡាយខេតមួយចំនួនទៀតមិនទាន់មានរោងកុនទេអញ្ចឹងបើយើងគិតមើលលើចំនួន30រឿងក្នុងមួយឆ្នាំយើងគិតថាក្នុងមួយខែរឿងខ្មែរនឹងមានប្រហាក់ប្រហែលនឹងជិត2រឿងក្នុងមួយឆ្នាំជាង2រឿងក្នុងមួយខែចំនួននេះមិនតិចទេបើគិតទៅប៉ុន្តែសំខាន់30រឿងឬ40រឿងដែលយើងផលិតគឺមិនទាន់មានគុណភាពគ្រប់គ្រាន់តាមតម្រូវការរបស់ទស្សនិកជនដែលចង់បាននៅឡើយទេចុងឯនឹងឯសើអញ្ចឹងអត់តណាយហ៎ចុះមិត្តភក្តិអូនអត់មានអ្នកគេចង់ទៅកន្លែងចង់ទៅផងរហូតមកដល់បច្ចុប្បន្នមានផលិតកម្មចំនួន77បានចុះបញ្ជីនៅក្នុងក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្នុងនោះមាន27ផលិតកម្មដែលផ្ដោតទៅលើការផលិតភាពយន្តខ្នាតវែងនិងភាពយន្តទូរទស្សន៍ប្រធានសមាគមភាពយន្តកម្ពុជាលោកព្រំសិលាបានមើលឃើញថាបរិមាណនៃការផលិតភាពយន្តនាពេលបច្ចុប្បន្នអាចចាត់ទុកថាមានការកើនឡើងប៉ុន្តែបើនិយាយអំពីគុណភាពហាក់ដូចជានៅមានកម្រិតនៅឡើយតើតោងជាមួយនឹងគុណភាពគឺនៅមានកម្រិតនៅឡើយតើបងអាចគិតឃើញថាអ្វីទៅជាបញ្ហាប្រឈមដែលធ្វើឲ្យការផលិតនៃខ្សែភាពយន្តនៅក្នុងប្រទេសកម្ពុជារបស់យើងនៅមានកម្រិតទី1បញ្ហាតែប្រឈមយើងគឺយើងត្រូវការចំណាយទុនបន្ថែមតើតោងនឹងការផលិតធម្មតាយើងដឹងហើយថាកាលណាយើងចំណាយតិចពេកការគុណភាពឬក៏រូបភាពឬក៏ទស្សនភាពចេញមកក៏វាទៅតាមនឹងដែរបាទហើយការពង្រីកទុននេះវាអាស្រ័យទៅលើការលទ្ធភាពរបស់គាត់ក្នុងការដាក់តាមរោងដោយសាររោងយើងរងថ្ងៃយើងមានចំនួន15រោងហើយប៉ុន្តែនៅមានចំនួនតិចនៅឡើយបើយើងប្រៀបធៀបពីជាមួយរោងនៅជិតខាងយើងនៅប្រទេសថៃឬក៏នៅប្រទេសវៀតណាមអីគេមានរហូតដល់ជារាប់រយរោងរងថ្ងៃគឺការប្រើរូបមន្តសមមាត្របានន័យថាគាត់យករឿងគាត់ទៅដាក់នៅរោងចែកភាគរយជាមួយរោងអញ្ចឹងបើសិនជារឿងគាត់ធ្លាក់អ្នកមើលគេត្រូវដករឿងនឹងចោលដែរអញ្ចឹងចំនួនអ្នកទស្សនាហើយនឹងចំនួនអ្នកដែលចាយលុយសម្រាប់រឿងនោះក៏មានកម្រិតមួយនៅឡើយដែរអញ្ចឹងហើយបានទាញមកវិញត្រឡប់មកក្នុងការដាក់ទុនទៅលើការផលិតហ្នឹងក៏តម្រូវឲ្យគាត់ដាក់ទុនដែរអញ្ចឹងបានថាយើងយល់ថារាល់ថ្ងៃវាមានការប្រឈមមុខហានិភ័យខ្ពស់សម្រាប់អ្នកវិនិយោគឬក៏អ្នករកស៊ីផ្នែកផលិតភាពយន្តហ្នឹងដោយសារតែគាត់បានទទួលចំណូលមកវិញទៅតាមគុណតម្លៃហ្នឹងដែរហើយមួយទៀតគឺតាក់ទងនឹងទីផ្សារការផ្សព្វផ្សាយរឿងយើងឲ្យបានជោគជ័យមិនត្រឹមតែនៅក្នុងស្រុកក៏ដូចជានៅក្រៅស្រុកដើម្បីគេទស្សនាដែរសម្រាប់សមាគមភាពយន្តផ្ទាល់បងមើលឃើញថារយៈពេល5ឆ្នាំខាងមុខទៀតវិស័យភាពយន្តកម្ពុជានឹងទៅជាយ៉ាងណាដែរបើតាមទស្សនៈរបស់បងផ្ទាល់ខ្ញុំគិតថាភាពយន្តរបស់យើងទៅមុខទៀតយើងអាចបន្ថយចំនួនអាចថយចំនួនផលិតចង់ថាចំនួននៃការផលិតនឹងថយប៉ុន្តែគុណភាពអាចកើនឡើងហើយប្រភេទនៃភាពយន្តហ្នឹងក៏ចម្រុះជាងមុនដែរបែរថាយើងមានរឿងខ្មោចយើងមានរឿងកំ្លែងយើងមានរឿងរ៉ូម៉ែនយើងមានរឿងអេផ្សេងៗណាបាទខ្ញុំម្ចាស់សូមព្រះក្សត្រាក្សត្រីទ្រង់ប្រទានទោសដោយពំគួរហ៊ានមកគាល់នៅក្នុងទីនេះទស្សវត្សទី60គឺជាយុគមាសនៃវិស័យភាពយន្តកម្ពុជាដែលមិនអាចកាត់ថ្លៃបានបាននិយាយអំពីរហស្សនាមតារាផ្ការីគ្រប់រដូវនោះគេសម្ដែងទៅលើលោកស្រីឌីសវេតព្រោះការសម្ដែងរបស់លោកស្រីហាក់ដូចជាពិតពិនព្រមទាំងមានសមត្ថភាពសម្ដែងគ្រប់ទម្រង់បែបបទពួកឆ្ងាយណាស់ពលយ៉ាងស្នេហាប្រៀបបាន
នឹងបាំងសាបាំងសីលោកស្រីក៏ជាតារាស្រីកម្ពុជាដំបូងដែលបានបង្ហាញវត្តមាននៅក្នុងប្រទេសថៃក្នុងការផ្សព្វផ្សាយភាពយន្តតាមរយៈការស្នើសុំរបស់ប្រទេសថៃហើយជឿដែរជឿផងគឺនេះអ្នកយាហេមគាត់នឹងក៏កេងយូដូដែរកេងយូដូកេងខារ៉ាតេខោរហូតមកដល់បច្ចុប្បន្នលោកស្រីមានវ័យ74ឆ្នាំហើយប៉ុន្តែលោកស្រីនៅតែបន្តចូលរួមនៅក្នុងវិស័យភាពយន្តមួយនេះក្រឡេកមកមើលវិស័យភាពយន្តនាពេលបច្ចុប្បន្នវិញបើទោះបីជាអ្នកជំនាញបានលើកឡើងថានៅមានកម្រិតនៅឡើយប៉ុន្តែក៏មានខ្សែភាពយន្តខ្មែរមួយចំនួនបានបង្ហាញខ្លួនទទួលពាននិងប្រកួតប្រជែងនៅលើឆាកអន្តរជាតិផងដែរជាក់ស្ដែងដូចជារឿង The Missing Picture របស់លោករិទ្ធីប៉ាន់ធ្លាប់បានប្រកួតប្រជែងដល់វគ្គកំពូលទាំង5ចុងក្រោយនៅក្នុងការប្រកួតយកពានរង្វាន់អូស្ការដែលឡែកនៅក្នុងឆ្នាំ2019នេះខ្សែភាពយន្តរឿងតន្ត្រីជីវិតរបស់ផលិតកម្ម Clap Your Hands ក៏ត្រូវបានជ្រើសរើសតំណាងឲ្យកម្ពុជាប្រកួតប្រជែងក្នុងពានរង្វាន់អូស្ការផងដែរក៏នឹងជាពីក្រុមគ្រួសារមួយនៅស្រុកបាយើងនោះគេក្រុមគ្រួសារណាគាត់ឆ្លងកាត់3វគ្គនៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងណាអញ្ចឹងគាត់នឹងចាប់តាមមុនដំបូងដល់មាន3វគ្គមាន1វគ្គហ្នឹងនៅវាកាត់ឡើងពេលចំនួន60ចំនួនសង្គមរៀននិយមហ្នឹងវគ្គមួយទៀតកាត់ឡើងនៅពេលចំនួនជនអពតបាទហើយបានវគ្គចុងក្រោយវគ្គទី3ហ្នឹងវាកាត់ឡើងនៅក្នុងបច្ចុប្បន្នហ្នឹងតែប៉ុន្តែបច្ចុប្បន្នឆ្នាំ2019ទេឆ្នាំ2007 2008ហ្នឹងបាទហ្នឹងហើយបាទនៅក្នុងលក្ខន្តិកៈរកលុយជាពិសេសអ្វីដែរដែលធ្វើឲ្យសាច់រឿងមួយនេះត្រូវបានគេជ្រើសរើសតំណាងកម្ពុជាយកទៅប្រកួតនៅក្នុងកម្មវិធីអូស្ការនិយាយរួមទៅខាងកម្មវិធីអូស្ការហ្នឹងមួយឆ្នាំដល់មួយឆ្នាំគាត់រើសគុនពីប្រទេសមួយហ្នឹងហើយហ្នឹងហើយអញ្ចឹងកម្មវិធីអូស្ការហ្នឹងខាងគេមានក្រុមការងារគេនៅហ្នឹងហើយក្រុមការងារគាត់ហ្នឹងទូនីតិគាត់ទៅមួយឆ្នាំរើសគាត់ដែលគាត់អាចផ្ញើទៅអូស្ការបានចូលរួមក្នុងការប្រកួតអូស្ការហ្នឹងហើយឆ្នាំនេះមានគុន2មានគុនជីវិតអន្តរជាតិ1ហើយគុនមួយទៀតរបស់លោកអ្នកដឹកនាំគាត់ឥណ្ឌាជំនឿឥណ្ឌាដែលពាក់ព័ន្ធជាមួយកីឡាកាសជំនាន់មុនហ្នឹងហើយកីឡាកាសខ្មែរយើងហ្នឹងហើយគឺពីគាត់ហ្នឹងបានឆ្លងកាត់គណៈកម្មការមួយចំនួនសិតតែអ្នកដឹកនាំអ្នកផលិតកម្មច្បងណាហ្នឹងហើយគាត់បានមើលគុនតាំងពីហ្នឹងហើយគាត់ចាប់តាមវាតម្លៃទៅហ្នឹងហើយហើយពេលវាតម្លៃចប់ហើយយើងក៏ឃើញថាជីវិតអត់ត្រីបានបន្ទុកច្រើនជាងគេទៅបានរើសគុនហ្នឹងទៅផ្ញើទៅអូស្ការទៅអូលីវូដទៅបាទជាក់ស្ដែងខ្ញុំដឹងថាខ្សែភាពយន្តមួយហ្នឹងគឺទទួលបាននៅពេលរង្វាន់ជាច្រើនពីខាងក្រៅប្រទេសបងអាចជៀបបានទេថាយើងទទួលបានពេលរង្វាន់អីគេខ្លះដែរហ្នឹងហើយរង្វាន់ដំបូងមហាស្របនៅអាមេរិកមហាស្រប Asia Pacific Los Angeles Film Festival ហ្នឹងយើងបានចប់ពេលរង្វាន់ best film សម្រាប់ best film សម្រាប់កុនបតេហ្នឹងហើយ best director ហើយមានដូចដល់2ពីរង្វាន់ហ្នឹងហើយបន្ទាប់មកបាននៅបងកកអាស៊ានហ្វេស្ទីវ៉ាល់នៅបងកកហ្នឹង
យើងបានជាប់ពានរង្វាន់ទី3គេហៅ Jury Audience Award ហ្នឹងហើយទស្សនិកជនពានទស្សនិកជនហ្នឹងតែគាត់ជួយចិត្តមើលហ្នឹងយើងបានជាប់អានោះទៅនៅពេលនេះខ្ញុំកំពុងតែស្ថិតនៅក្នុងមហោស្រពភាពយន្តខ្លីចតុមុខឆ្នាំ2019ហើយនេះគឺជាលើកទី8ហើយដែលព្រឹត្តិការណ៍នេះបានរៀបចំនៅក្នុងប្រទេសកម្ពុជានេះគឺជាព្រឹត្តិការណ៍មួយដែលផ្តល់ឱកាសដល់ផលិតករនៅក្នុងការចូលរួមដាក់នៅខ្សែភាពយន្តខ្លីរបស់ពួកគាត់ក្នុងការប្រកួតប្រជែងហើយនៅក្នុងឆ្នាំនេះបន្តបើតាមរបាយការណ៍មានប្រមាណជា111រឿងក្នុងការដាក់ប្រកួតក្នុងនោះ53រឿងត្រូវបានជ្រើសរើសក្នុងការចាក់បញ្ចាំងមហោស្រពភាពយន្តខ្លីចតុមុខគឺជាកម្មវិធីប្រកួតភាពយន្តខ្លីដំបូងគេបង្អស់នៅក្នុងប្រទេសកម្ពុជាដែលបង្កើតឡើងដំបូងនៅក្នុងឆ្នាំ2012កម្មវិធីនេះគឺបង្កើតឡើងនៅក្នុងគោលបំណងលើកទឹកចិត្តផលិតករនិងផ្សព្វផ្សាយនៅខ្សែភាពយន្តខ្លីរបស់កម្ពុជាទៅកាន់ឆាកអន្តរជាតិនៅពេលដែលយើងមានមហោស្រពភាពយន្តខ្លីប្រៀបដូចជាយើងដាស់គេហៅថាសម្បិនរបស់យុវជនយើងមួយចំនួនដែលចង់ធ្វើរឿងដាក់ជាសាធារណៈបាទពូខ្ញុំទទួលស្គាល់ថាចង់ឲ្យគាត់ធ្វើរឿងដល់មិនបាច់ដាក់មកស្រុកក៏បានដែរគាត់អាចចំណេញលុយច្រើនលើ Facebook លើ YouTube អីអីអស់ហ្នឹងប៉ុន្តែកាលណាមានមកស្រុកវាមានការទទួលស្គាល់ជាផ្លូវការមួយអាហ្នឹងទី1ទី2គាត់អាចទទួលបាននៅចឹងនិយាយថាទស្សនវិជ្ជាថ្មីពីស្នាដៃគេផ្សេងផ្សេងគាត់អាចរៀនសូត្របានហ្នឹងសម្រាប់ផលិតករហេតុផលមួយទៀតគឺថានៅពេលដែលគាត់ធ្វើរឿងខ្លីហើយគឺជំរុញឲ្យគាត់នឹងចង់និយាយថាអាចបន្តអាជីពបានដោយដូចថាមានកេរ្តិ៍ឈ្មោះប្រសើរអាចប្រាប់ពីចំណាប់អារម្មណ៍របស់ទីបានទេតកតងជាមួយនឹងខ្សែភាពយន្តខ្នាតខ្លីរបស់យុវជនរបស់យើងក៏ដូចជាផលិតកម្មរបស់យើងបានដាក់ប្រគួតក្នុងឆ្នាំហ្នឹងតើបងមើលឃើញអំពីគុណភាពនៅក្នុងកម្រិតណាដែរបើប្រៀបធៀបអំពីឆ្នាំមុនមុនអីអានេះដែរជារឿងដែលខ្ញុំគាត់ថាមោទនៈគឺពីមួយឆ្នាំទៅមួយឆ្នាំគុណភាពកើនឡើងបាទអញ្ចឹងបើយើងថាគុណភាពលាក់ចុះវាជារឿងដែលយើងពិបាកចង់និយាយថាមិនអាចប្រកែកបានហើយក៏ខ្ញុំមិនអាចយកត្រូវដែរព្រោះយើងមានបញ្ហាមែនតែបើថាគុណភាពខ្ញុំឃើញថាគាត់ប្រឹងឡើងដល់កម្រិតមួយដែលអ្នកខ្លះខ្ញុំនិយាយត្រង់នៅក្នុងអ្នកផ្ដាច់ព្រាត់ហ្នឹងបាទគាត់ធ្វើរឿងគឺត្រង់ហ្មងមើលមកគឺបណ្ដៅគេយកហ្មងប៉ុន្តែលើកនេះឆ្នាំនេះគាត់មានចំណិតផ្សេងគាត់ធ្វើការដឹកនាំរឿងគាត់ផ្សេងបាទថាគាត់អត់ឲ្យតួនឹងនិយាយច្រើនទេបង្ហាញតាមប្លង់ថតឬមួយក៏សកម្មភាពរវាងគ្នាអីចឹងណានៅក្នុងថ្ងៃនេះចំពោះភាពជំនួយរបស់យើងខ្ញុំបានមើលត្រឡប់មកនេះខ្ញុំឃើញថាមានភាពសំខាន់ដែលហេតុថាបងអូនបងអញ្ចឹងយកភាពពិតអនុតត្តភាពនិមួយរបស់សង្គមយកមកបង្ហាញនៅក្នុងរយៈពេលដ៏ខ្លីនេះគឺជារឿងចាប់អារម្មណ៍ហើយក្រៅអំពីការបញ្ចាំងនៅក្នុងសាសនាសិទ្ធិនេះខ្ញុំក៏ចង់មានបំណងថាយើងអាចប្រើប្រាស់តែពីយុគនេះផ្សព្វផ្សាយទៅក្នុង Facebook របស់ក្រសួងអ្វីដែលក្រសួងព្រោះយើងមាន fan របស់យើងរាប់ពាន់រាប់ម៉ឺនអ្នកដែរគឺថាយើងអាចបើសុំជាឱកាសអាចអនុញ្ញាតថាយើងនឹងដាក់ទៅក្នុង Facebook របស់ក្រសួងនឹងយើងមានមិត្តដើម្បីជួយផ្សព្វផ្សាយឲ្យពីស្នាដៃរបស់បងប្អូនឲ្យសង្គមទទួលស្គាល់ទម្រង់សិល្បៈទាំង6របស់កម្ពុជាបានបូករួមបញ្ចូលគ្នាក្លាយទៅជាសិល្បៈភាពយន្តដែលជាទម្រង់សិល្បៈទី7
វិស័យមួយនេះមិនមែនផ្ដោតតែការកំសាន្តមួយមុខតែប៉ុណ្ណោះទេប៉ុន្តែវាបាននាំមុខមាត់របស់កម្ពុជាឲ្យអន្តរជាតិបានស្គាល់នូវវប្បធម៌អរិយធម៌ភូមិផងរបស់កម្ពុជាបាទទោះបីជាវិស័យភាពយន្តនៅក្នុងប្រទេសកម្ពុជានៅមានកម្រិតយ៉ាងណាក៏ដោយបើប្រៀបធៀបទៅនឹងសម័យទសវត្សរ៍ទី60យ៉ាងណាមិញឃើញថាស្ថាប័នពាក់ព័ន្ធជាច្រើនបានចូលរួមយ៉ាងសកម្មនៅក្នុងការជំរុញវិស័យភាពយន្តនៅក្នុងប្រទេសកម្ពុជាយ៉ាងណាមិញការចូលរួមរបស់លោកអ្នកគឺជាកត្តាសំខាន់នៅក្នុងការគ្រប់គ្រងនៅវិស័យភាពយន្តអរគុណចំពោះការតាមដានទស្សនានៅកម្មវិធីជំនាញថ្មីឬ The Set Show របស់ស្នាដែរ